សួស្តីបងប្អូនអរគ្នាម៉ាស៊ីនត្រជាក់មកគ្រឿងទៀតហើយបាទម៉ាស៊ីនត្រជាក់នេះគឺបញ្ហាដើរដាច់បាទខ្ញុំគ្រាន់តែសម្លឹងម៉ាស៊ីនត្រជាក់នេះគឺខ្ញុំដឹងខ្លួនខ្ញុំក៏ដោះមកម្ចាស់គេពីផ្ទះរបស់គេហ្នឹងគឺមកដើម្បីលាងសម្អាតសិនបាទបញ្ហាដែលដើរដាច់គឺខ្ញុំបានដឹងហើយគឺវាដាច់ខូច sensor បាទនៅពេលដែលខ្ញុំដោះហើយម៉ាស៊ីនត្រជាក់នេះគឺមិនដែលលាងទេបើតាមខ្ញុំដឹងគឺមិនដែលលាងទេមួយឆ្នាំទល់មួយឆ្នាំបាទហើយគាត់ថាអត់ត្រជាក់ទេបាទហើយខ្ញុំក៏និយាយមួយគាត់ថាដោះម៉ាស៊ីនត្រជាក់ហ្នឹងដើម្បីយកទៅលាងសម្អាតទាំងខាងមុខទាំងខាងក្រោយបាទសុទ្ធតែដីតែម្ដងនេះឥឡូវកម្មវិធីដែលខ្ញុំកំពុងតែដោះម៉ាស៊ីនត្រជាក់នេះឆ្នៃនៅឡទេណាដល់ពេលដែលយើងបាញ់ថ្នាំលាងហើយយើងបាញ់ថ្នាំលាងកញ្ឆែងគឺថ្មីតែម្ដងបាទហើយយើងដោះអាស្ទះខ្យល់ចេញដោះស្ទះខ្យល់ចេញឥឡូវយើងដោះហើយយើងចាប់ដើមដោះច្រើនបាទស្ទះនេះយើងមិនចាំបាច់ដោះយើងដាក់ចូលវិញបាទវាដូចជាគ្មានអីត្រូវទៅទេបាទដល់ពេលដែលលាងគឺស្អាតគ្នាបាទណាប៉ាណាបងប្អូនសូមជួយ like ជួយ share ប្រាប់ខ្ញុំផងដើម្បីឲ្យឡើង viral នឹងគេដែរណាបងប្អូនបងពូនឹងជួយបើឃើញហើយជួយ like ជួយ follow page ខ្ញុំផងដោយសារ page ខ្ញុំថ្មីខ្ញុំទៅបង្កើតខ្លួនឯងផ្ទាល់ពីមុនខ្ញុំមិនដែលមាន page ទេឥឡូវនេះខ្ញុំងាកមើលទៅដល់ខាងមកគឺខ្ញុំដោះមករួចហើយឥឡូវខ្ញុំមកដោះអាកតុយក្រោយវិញដោះស្ទះហ្នឹងងាយស្រួលនឹងសម្អាតគឺវាស្អាតពុកម៉ែបងប្អូនបាទដោះទៅគឺលាងទៅស្អាតដីមែនតែកតុយក្រោយបងម៉ែបងប្អូនពេលដែលខ្ញុំដោះហើយខ្ញុំនឹងបង្ហាញពុកម៉ែបងប្អូនមើលសុទ្ធតែដីបាទមួយឆ្នាំទល់មួយឆ្នាំគាត់ថា6ឆ្នាំមិនដែលលាងបាទហើយអត់ត្រជាក់ដូចមុនទេគាត់មិនដែលលាងការធ្វើម៉ាស៊ីនត្រជាក់នេះគឺខ្ញុំធានាគាត់បាទឥឡូវខ្ញុំដោះហើយដោះស្ទាប់ពីដោះខ្ញុំនឹងបញ្ចូលហ្គាសគាត់វិញសារដើមបាទដោយសារតែខ្ញុំមិនបាន backup ហ្គាសទេដោយសារតែហ្គាសរបស់វាល្បាតខ្យល់ដូច្នេះវាអត់សូវត្រជាក់ទេដូច្នេះខ្ញុំបិទមូលហ្គាសវាចេញអស់ខ្ញុំឡើងលាងសម្អាតវាទាំងក្រោយស្អាតហើយបញ្ចូលហ្គាសក៏សាក់ថ្មីបាទបើសិនតែពុកម៉ែបងប្អូនមានតម្រូវការធ្វើបញ្ជាក់ទូប្រកម៉ាស៊ីនបោកអីគឺយើងមានសេវាកម្មធ្វើដល់ផ្ទះក៏បានដឹកមកកន្លែងខ្ញុំបានធ្វើក៏បានមានការធានាត្រឹមត្រូវច្បាស់លាស់ឥឡូវខ្ញុំកំពុងតែដោះវាពិបាកដោះដែរបាទដោយសារខ្ចៅជ្រេះពេលជ្រេះទៅគឺពិបាកដែរមួអត់ចេញទេបាទអាស្ទះជ័រហ្នឹងគឺមួងាយចេញទេថាវាជ្រេះជាប់ 5-6 ឆ្នាំមិនដែលស្គាល់ជាតិទឹកបន្តិចទេបើមនុស្សយើងវិញមិនដឹងថាខែកាត់ប្រហែលគីឡូទេបាទញ៉ាំមួយឆ្នាំហើយបាទដីខ្លាំងមែនតើបងពុកម៉ែបងប្អូនហើយគាត់ខ្ញុំទៅថាគាត់មែនគាត់ប្រើរបស់មួយទាំងមួយរបស់គាត់មែនតែពេលដែលលាងហើយគឺថ្មីតែម្ដងមើលគេចែកដៅខាងក្រោយពុកម៉ែបងប្អូននឹងខ្មៅវែកតែម្ដងហើយសុទ្ធតែដីបងពុកម៉ែបងប្អូនហើយបាទគៀននៅបាតវិញបងម៉ែបងប្អូនសុទ្ធតែដីបងប្អូនមើលបាតនេះមើលបាតវាសុទ្ធតែដីបាទម៉ាស៊ីនត្រជាក់នេះគឺប្រភេទ Mono Panasonic Moises បាទដាក់ដាច់កតុយក្រោយ
và ở đây tôi cái về bài hát cứ một blog của miên và thì mà vì ghé của miên rồi có sensor các bạn là đây hàm dẫn lý cứ khối sensor và khối sensor mà về để nhóm đo sensor ấy cứ đồ sensor sạm hay đạp rồi admin như thế này cái cháy mục nhưng mà phong tài bên đất mơ liền dọ máu như nước bánh nam nít nam để cho một phong được bánh đấy bánh hai cứ liền sát bên ten đôi sự chẹt mây cho một mai bằng rồi và nam ấy cứ cắt ló này chạy hàng mục nó cứ so bên ten và số mà con